ំនិញខូចគុណភាពនិងជាតិគីមីត្រូវគេនាំចូលពីប្រទេសថៃដោយគ្មានការត្រួតពិនិត្យតាមច្រកខេត្តកោះកុងទំនិញខូចគុណភាពនិងទំនិញសម្បូរទៅដោយសារធាតុគីមីរបស់ប្រទេសថៃដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់បងប្អូនប្រជាពលរដ្ឋត្រូវគេឃើញចរាចរណ៍យ៉ាងគគ្រឹកគគ្រេងនៅតាមផ្សារនានានៅក្នុងខេត្តកោះកុងការហូរចូលនិងការចរាចរណ៍គគ្រឹកគគ្រេងនៃទំនិញខូចគុណភាពនិងទំនិញដែលសម្បូរទៅដោយសារធាតុគីមីនេះត្រូវបានប្រជាពលរដ្ឋបន្ទោសទៅលើកម្មកុងត្រូលខេត្តកោះកុងតែម្ដងដោយសារតែគេសង្កេតឃើញថាមន្ត្រីកម្មកុងត្រូលជាពិសេសនៅតាមច្រកនានាជាប់ព្រំដែនជាមួយនឹងប្រទេសថៃមិនបានអើពើពិនិត្យទំនិញនោះឡើយគឺបណ្ដាច់បណ្ដោយឲ្យមានការហូរចូលចំណែកឯពួកគេចាំតែទទួលលុយយកប៉ុណ្ណោះបាទតាមប្រជាពលរដ្ឋទំនិញជាច្រើនប្រភេទដូចជាសាច់មាន់ស្លាបមាន់ជង្គង់មាន់កោះមាន់ប្រហិតគ្រឿងសមុទ្រព្រមទាំងបន្លែផ្លែឈើនិងគ្រឿងឧបភោគបរិភោគផងនោះដែលភាគច្រើនជារបស់ខូចគុណភាពនិងហួសកាលកំណត់ប្រើប្រាស់ត្រូវបានក្រុមឈ្មួញនាំចូលពីប្រទេសថៃមកកាន់ប្រទេសកម្ពុជានិងធ្វើការចែកចាយពាសពេញខេត្តកោះកុងតែគេពុំដែលឃើញមានសមត្ថកិច្ចពាក់ព័ន្ធដូចជាជំនាញកម្មកុងត្រូលទប់ស្កាត់និងចុះត្រួតពិនិត្យម្ដងណានោះឡើយជំវិញការរិះគន់នេះលោកឡាយសុកសៅគុន្ធាប្រធានសាខាកម្មគនត្រូលខេត្តកោះកុងបានច្រានចោលទាំងស្រុងដោយលើកឡើងថាកន្លងទៅរូបលោកនិងក្រុមការងារជាច្រើនអ្នកតែងតែចុះទៅធ្វើការពិនិត្យជាក់ស្ដែងនៅទំនិញជាច្រើនប្រភេទតែក្រុមលោករកពុំឃើញមានទំនិញដែលមានសារធាតុគីមីដោយអ្វីដែលប្រជាពលរដ្ឋលើកឡើងនោះទេម្យ៉ាងវិញទៀតការពិនិត្យនោះទៀតសោតខាងជំនាញលោកតែងតែធ្វើឡើងដោយបើកចំហពុំមានការលាក់បាំងអ្វីនោះឡើយ។